ក្តីស្រឡាញ់ដែលពុកម៉ែមានចំពោះកូនគឺជាក្តីស្រឡាញ់ដែលគ្មានមុខដំណរជាក្តីស្រឡាញ់ដែលបានតភ្ជាប់តាំងពីថ្ងៃដែលកូនបានចាប់កំណើតនៅក្នុងផ្ទៃរបស់ម៉ែហើយបន្តរហូតដល់ថ្ងៃដែលបេះដូងម៉ែឈប់ដើរវិញ្ញាណក្ខន្ធរបស់ម៉ែលែងឋិតនៅជាម្ចាស់កម្មសិទ្ធិនៃតួកាយមួយនេះហើយក៏លែងមានវត្តមាននៅលើលោកនេះតទៅទៀតដែរប៉ុន្តែសេចក្តីស្រឡាញ់ដែលកូនកូនមានចំពោះពុកម៉ែគឺជាក្តីស្រឡាញ់ដែលមានវិស័យបីដូចជាថ្ងៃបណ្ដាកូនមើលឃើញត្រឹមតែស្រមោលតែស្រវាឈោងចាប់មិនបានតើអ្នកមានគុណនៅមានជីវិតអាចនៅដើរបានភ្នែកនៅភ្លឺត្រចៀកនៅស្ដាប់បានបំពង់កនៅបញ្ឈរក្រពះនៅទទួលយកអាហារបានការផ្ដល់ជូនអ្នកមានគុណនៅការចិញ្ចឹមបីបាច់ថែរក្សានិងការទំនប់បំរុងដោយបច្ច័យទាំង4គឺជាកាតព្វកិច្ចដែលកូនប្រុសស្រីត្រូវតែបំពេញគប្បីចាំទុកថាឪពុកម្ដាយគឺជាព្រះអរហន្តរបស់កូនប្រុសស្រីនិងជាស្រែបុណ្យមិនចេះរីងស្ងួតនៃការទទួលផលទាំងក្នុងជាតិនេះនិងនៅក្នុងអនាគតជាតិកូនប្រុសស្រីទាំងឡាយដែលមានធម៌កតញ្ញូចំពោះឪពុកម្ដាយបើទោះជាក្រក៏មិនយូរនោះដែរជីវិតនឹងរួចផុតពីការលំបាកនៅក្នុងថ្ងៃណាមួយដោយជៀសមិនផុតព្រោះពរជ័យឪពុកម្ដាយគឺជាកម្លាំងចិត្តដ៏ធំធេងនៅក្នុងការជំរុញរុញដល់សកម្មភាពជីវិតរបស់យើងនៅក្នុងការប្រកបរបរផ្សេងៗឲ្យទទួលបានជោគជ័យទទួលបានផ្លែផ្កានៅក្នុងជីវិតដោយពាក្យចាស់លោកពូលថាឪពុកម្ដាយគឺជាស្រែបុណ្យដ៏ធំធេងដែលមានតម្លៃពុំអាចកាត់ថ្លៃបានហើយថែមទាំងជាស្រែបុណ្យដែលមិនចេះរីងស្ងួតនៃការទទួលផលនឹកឃើញពេលយប់បានបុណ្យពេលយប់នឹកឃើញពេលថ្ងៃបានបុណ្យពេលថ្ងៃ